រកឃើញសហគ្រិនវ័យក្មេងឆ្នើមទាំង15រូបដែលឈានទៅដល់ការប្រកួតវគ្គផ្ដាច់ព្រាត់ក្នុងកម្មវិធីពានរង្វាន់សហគ្រិនវ័យក្មេងឆ្នាំ2017សហគ្រិនវ័យក្មេងទាំង15រូបត្រូវបានរកឃើញហើយនៅព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2017ដែលពោពេញទៅដោយសមត្ថភាពខ្ពស់និងជាម្ចាស់គ្រប់គ្រងក្រុមហ៊ុននិងអាជីវកម្មដ៏ល្បីនៅកម្ពុជាដែលឈានទៅដល់ការប្រកួតវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី29ខែកក្កដាឆ្នាំ2017នេះដែលរៀបចំដោយសភាយុវពាណិជ្ជករអន្តរជាតិកម្ពុជាចៃការសាខាមេគង្គនិងសហគមន៍សហគ្រិនវ័យក្មេងកម្ពុជា YEAC កម្មវិធីប្រកួតប្រជែងពីរង្វាន់សហគ្រិនវ័យក្មេងកម្ពុជា CYEA ដែលជ្រើសរើសសហគ្រិនឆ្នើមទាំង5រូបប្រចាំឆ្នាំ2017សហគ្រិនជ័យលាភីទាំង5រូបនេះនឹងទទួលបានពានរង្វាន់ចំនួន5ផ្សេងផ្សេងគ្នារួមមានពានរង្វាន់សហគ្រិនឆ្នើមប្រចាំឆ្នាំ2017ពានរង្វាន់សហគ្រិនឆ្នើមផ្នែកសង្គមពានរង្វាន់សហគ្រិនឆ្នើមស្ត្រីពានរង្វាន់សហគ្រិនវ័យឆ្លាតផ្នែកបច្ចេកវិទ្យានិងពានរង្វាន់អ្នកដែលទើបតែចាប់ផ្ដើមអាជីវកម្ម Startup Award លោកជំទាវទឹករ៉េតគម្រងរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មបានឲ្យដឹងថាកម្មវិធីពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជាឆ្នាំ2017 Cambodian Young Interpreter Award 2017នេះគឺជាកម្មវិធីពិសេសដែលអាចឲ្យយើងបានជុំគ្នានិងជាពិសេសជាងនេះទៅទៀតគឺយើងអាចមើលឃើញពីសក្តានុពលកម្ពុជាដែលបានបង្កើតឲ្យមាននៅសហគ្រិនភាពវ័យក្មេងជាបន្តបន្ទាប់ជាការកត់សម្គាល់កម្មវិធីប្រកាសសហគ្រិនវ័យក្មេងឆ្នើមទាំង15រូបនេះត្រូវបានធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការទាំងអស់បានធ្វើការវិតម្លៃនិងដាក់ពិន្ទុយ៉ាងសុក្រិតជាទីបំផុតដោយផ្អែកទៅលើលក្ខខណ្ឌនៃការប្រកួតប្រជែងព្រមទាំងលក្ខណៈពិសេសរបស់បេក្ខជននីមួយៗដែលរួមមានភាពវ័យឆ្លាតភាពច្នៃប្រឌិតថែមទាំងសមត្ថភាពពិតប្រកបរបស់បេក្ខជនក្នុងការវិវត្តមុខជំនួញឲ្យមានការរីកចម្រើនលឿនក្នុងរយៈពេលខ្លីផងដែរសូមបញ្ជាក់ថានេះគឺជាលើកទី3ហើយដែលសភាយុវជនពាណិជ្ជករអន្តរជាតិកម្ពុជា JCI សាខាមេគង្គនិងសហគមន៍សហគ្រិនវ័យក្មេងកម្ពុជា YEAC បានរៀបចំការប្រកួតប្រជែងពានរង្វាន់សហគ្រិនវ័យក្មេងកម្ពុជានេះឡើងកម្មវិធីនេះធ្វើឡើងក្នុងគោលបំណងទទួលស្គាល់និងលើកទឹកចិត្តដល់បណ្ដាសហគ្រិនវ័យក្មេងកម្ពុជាឲ្យមានការចូលរួមបង្ហាញសមត្ថភាពចែករំលែកនូវភាពជោគជ័យជាលក្ខណៈថ្នាក់ជាតិ